ដ្ឋាភិបាលឲ្យគ្រប់គ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុបន្ធូរបន្ថយលក្ខខណ្ឌហើយរៀបចំឥណទានឡើងវិញទៅតាមការស្នើរបស់ប្រជាពលរដ្ឋធនាគារជាតិនៃកម្ពុជាបានចេញសេចក្តីប្រកាសឲ្យគ្រប់គ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុរៀបចំឥណទានឡើងវិញជូនអតិថិជនបន្ទាប់ពីសម្ដេចអធិបតីហ៊ុនម៉ាណែតបានស្នើបន្ធូរបន្ថយនៅលក្ខខណ្ឌមួយចំនួនបង្កើនលទ្ធភាពបញ្ចេញសាច់ប្រាក់ចូលទៅក្នុងសេដ្ឋកិច្ចបន្ថែមទៀតសម្រាប់ទ្រទ្រង់សេដ្ឋកិច្ចប្រជាពលរដ្ឋអ្នកប្រកបអាជីវកម្មនៅព្រឹកថ្ងៃទី23សីហានេះធនាគារជាតិបានជូនដំណឹងភ្លាមៗទៅគ្រប់គ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុទាំងអស់បន្តអនុវត្តរៀបចំឥណទានឡើងវិញជូនអតិថិជននិងបន្តអនុវត្តកម្រិតអនុបត្តិទ្រនាប់ដើមទុន Conservation អត្រាប្រាក់បំណងកាតព្វកិច្ចដើម្បីឲ្យគ្រប់គ្រឹះស្ថានមានលទ្ធភាពបញ្ចេញឥណទានជូនដល់អតិថិជនបើតាមការលើកឡើងរបស់សម្ដេចអធិបតីបញ្ជាក់ថានេះជាការស្វែងរកដំណោះស្រាយវិធីសាស្ត្រជួយសម្រាលបន្ទុករបស់អាជីវករសហគ្រាសប្រជាពលរដ្ឋនិងបង្កើនលំហូរសាច់ប្រាក់ចូលទៅក្នុងទីផ្សាររាជរដ្ឋាភិបាលតាមរយៈធនាគារជាតិនៃកម្ពុជាបានបន្ធូរបន្ថយនៅលក្ខខណ្ឌមួយចំនួនដែលអាចបង្កើនលទ្ធភាពឲ្យគ្រឹះស្ថានធនាគារនិងមីក្រូហិរញ្ញវត្ថុបញ្ចេញសាច់ប្រាក់ចូលក្នុងសេដ្ឋកិច្ចអាចបានជាង 2,300 លានដុល្លារបន្ថែមទៀតធនាគារជាតិបានឯកភាពពីនេះទៅមុខដូចជាបន្ធូរបន្ថយបទបញ្ញត្តិអនុញ្ញាតឲ្យធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុរៀបចំអនុទានស្តង់ដារដែលមានប្រវត្តិសងត្រឡប់ទៀងទាត់ជូនអតិថិជនឡើងវិញបានចំនួន2លើកមិនចាំបាច់ធ្វើចំណាត់ថ្នាក់មកជាអនុទានមិនល្អរហូតដល់ដំណាក់ឆ្នាំ2025បន្ថយរយៈពេលវិដំណ័យក្នុងការរៀបចំចំណាត់ថ្នាក់អនុទានរៀបចំឡើងវិញពី6ខែមកត្រឹម3ខែដែលចាប់ផ្ដើមអនុវត្តពីត្រីមាសទី4ឆ្នាំ2024រហូតដល់ដំណាក់ឆ្នាំ2025ដើម្បីឲ្យបងប្អូនអាចស្នើសុំរៀបចំអនុទានឡើងវិញបានពីរដងដែលមិនប៉ះពាល់ដល់អនុទាននៅក្នុងប្រព័ន្ធការិយាល័យអនុទានឬ CBC គ្រឹះស្ថានធនាគារនិងមីក្រូហិរញ្ញវត្ថុនឹងពិនិត្យឲ្យអស់លទ្ធភាពតាមការស្នើសុំរបស់អតិថិជនដើម្បីជួយសម្រាលបន្ទុកអតិថិជនឈលលើគោលការណ៍បន្ធូរបន្ថយប្រាក់ពិន័យលុបចោលប្រាក់ពិន័យមិនយកកម្រៃសេវាផ្សេងៗមិនបញ្ចូលការប្រាក់យឺតយ៉ាវដែលអតិថិជនមិនទាន់បានសងទៅជាប្រាក់ដើមប៉ុន្តែអតិថិជននឹងមានកាតព្វកិច្ចសងការប្រាក់ទៅតាមវិធានការនៃការរៀបចំអនុទានឡើងវិញនៅក្នុងករណីដែលអតិថិជនបង់យឺតយ៉ាវឬចង់ផ្ដាច់អនុទានមិនដំណើរការគ្រឹះស្ថានធនាគារនិងមីក្រូហិរញ្ញវត្ថុនឹងលុបចោលប្រាក់ពិន័យដោយឡែកចំពោះការប្រាក់គ្រឹះស្ថានធនាគារនិងមីក្រូហិរញ្ញវត្ថុអាចពិចារណាលើកលែងមួយផ្នែកឬទាំងស្រុងទៅតាមស្ថានភាពជាក់ស្តែង